វីវីរៈជនឆ្នាំអីគេវីវីរៈជនឆ្នាំហ្មៃមិនដាលឺសោះធ្នាក់ទី5ឲ្យអានយ៉ាងម៉េចនឹងកូនវីរៈជនឆ្នាំមិនមែនវីរៈជនឆ្នាំទេចាំក៏អានម្ដងទៀតវីរៈជនឆ្នាំតាំងពីបុរាណនកលរហូតដល់បប បស្អីគេបបបរឿងឆាំខ្លាចព្រៃខ្ជិលមានក្មេងប្រុសម្នាក់ឈ្មោះឆាំជារៀងរាល់ប្រឹងអពុកម្ដាយតែងតដាស់កូនឆាំឲ្យទៅរៀនពេលទៅរៀនម្ដងម្ដងប្រៀបបាននឹងអស់ឬសេះបិញ្ចាចចំឆាំជាក្មេងខ្ជិលរៀនណាស់ពេលទៅសាលាម្ដងម្ដងមានជួនកាកិច្ចសាលាថែមទៀតផងមានព្រឹកមួយនោះ មីងច័ន្ទបានដាស់កូនឲ្យទៅរៀនកូនឆាមអើយក្រោកឡើងថ្ងៃចាំងគូតហើយធ្វើម៉េចមិនទៅរៀនតរគេទៅបើងើបយឺតយ៉ាងហ្នឹងកូនបាទម៉េចបើភ្នែកមិនតន់រួចទេម៉េចសុំបន្តមិនតតិចទៀតទេយីកូននេះនៅតវ៉ាដល់នាទីមិនតវ៉ាជាមួយម៉ោងទៅជិតម៉ោង7ហើយយើងដាច់ទៅរៀនផងមិនរហ័សរហួនអីតិចសោះ ឆាប់ក្រោកឡើងឆាប់ក្រោកឡើងតិចលោទៅរំពាត់ទាំងព្រលឹមឥឡូវ <tide> ហ្នឹងអ <tho> ូយមិនដឹងជាស្អីទេម៉ែនោ Everyone ះតោះខ្ញុំក្រោកក៏ល wow. ើហ <tim> ើយសិលាចិត្តតែម like ួយដើមដំដលកលាស់ម៉ Everyone ោងភោងក៏ទៅដល់បាត់ទៅហើយអ៎ដើមដំដលកលាស់ម៉ោងមែនតែឥឡូវនេះវាថ្មើរណាហើយម៉ោង6កលាស់ជាងហើយក្រោកឲ្យលឿនៗឡើងទៅបាទម៉ែកុំទៅឧបេក ខ្ញុំក្រោកមែនទេនហើយតិចៗៀបចំខ្លួនហើយៗណោះហើយលឿនៗទៅម៉ែទៅផ្សារជាមួយពុកអែងហើយចាំម៉ែຕົកលុយនៅលើតុកនេះយកទៅទិញអីញ៉ាំកំរៃរអលើទេបាទម៉ែអរគុណហើយខ្ញុំរៃរអទេម៉ែនិយាយរួចមិញច័ន្ទនិងពូជ្រូចក៏បានដប់គ្នាទៅផ្សារដើម្បីយកបន្លែបងការទៅលក់នៅផ្សារ ចំណែកឯកូនឆាំវិញក៏ក្រៅតាមការដាស់របស់ម្តាយខ្លួនហើយរៀបចំលប់មុខងូតទឹកផ្លាស់សំលៀកបំពាក់រៀបចំខ្លួនរួចដើរទៅសាលារៀនពេលចេញតឹងក៏បានជួបមិត្តភ័ក្តិក្បែរគ្នាដែលជាមនុស្សខ្ជិលរៀនដូចគ្នាក៏បណ្ដាលគ្នាទៅសាលារៀនតែពីណេះពួកគេដើរបណ្ដាលជជែកគ្នាបណ្ដាលឯងមិនកយឺតដូចគ្នាដែរអញ្ចឹងណាឆើតញាតតើបក្រៅពីដែកដែរនឹង គ្នាទុញនឹងរៀនណាស់តែម៉ែពុកគ្នាជិតតែបង្ខំគ្នាឲ្យទៅរៀនរាល់ថ្ងៃគ្នាក៏ដូចឯងដែរចេះតែប្រឹងជិញមកឲ្យពុតៗតែពីផ្ទះទេមិនដឹងថារៀននឹងមានប្រយោជន៍អីទេហត់ក៏ហត់បាក់ក៏បាក់បើនៅផ្ទះស្រួលជាងអើបាក់អ៊ីចឹងយើងមិនចាំបាច់ចូលសាលាទេណោះយើងនាំគ្នាទៅលេងក្រៅម្ដងស្វាយនៅហួសសាលាអន្តិចនោះវិសប្បាយជាងអញ្ចឹងក៏បានដែរនោះសាលារៀន យើងដៅចិត្តដល់ហើយយើងមិនចាំបាច់ចូលទេយើងដៅកិច្ចតាមជំហៀងកុំឲ្យអ្នកគ្រូឃើញយើងទៅបានហើយពួកគេពីរអ្នកបានង ாம គ្នាកិច្ចសាឡារៀនរួចទៅលេងនៅក្រោមដើមស្វាយធំមួយនៅចំណាយរៀងឆ្ងាយពីសាឡាបន្តិចដែលធ្វើឲ្យអ្នកគ្រូនឹងសរសានុសិស្សផ្សេងៗពុំបានដឹងអំពីពួកគេតោះពួកយើងនាំគ្នាលេងបាញ់ក្លីននៅទីនេះហើយស្ងាត់មនុលល្អនឹងហើយ តែគ្នាគ្មានឃ្លីទេព្រំបានដាក់មកគ្នាមានឃ្លីក្រៅក្នុងអប៉ៅគ្នានេះណែយើងយកម្នាក់មួយទៅបាញ់លេងពួកគីក៏នាំគ្នាលេងយ៉ាងសប្បាយបាញ់មកឃ្លីគ្នានៅកន្លែងនេះបាញ់មើលតើសណ្ឋ័យឯងត្រង់ដែរទេបើបាញ់ត្រូវគ្នានឹងឲ្យឃ្លីឯងមួយចាំមើលឡាគ្នានឹងបាញ់ឲ្យឯងមើលឆ្ងាយប៉ុណ្ណឹងមានអីអស់ចាគ្នាធ្លាប់បាញ់ឲ្យឆ្ងាយជាងនឹងផងក៏នៅតែត្រូវ កំពតអាអួតអីសាក់មើលសិនទៅដឹងហើយថាត្រូវឬខុសបើត្រូវគ្នាថាឯងពូកាយមែនទេតែបើខុសវិញគ្នាថាឯងនឹងបានតអួតទេអាយអញ្ចឹងបាញ់ហើយណាអាយាខ្លាំងផុសគេមែនសឹមសើសឹមសើបើអញ្ចឹងគ្នាឲ្យឃ្លៀននឹងទៅឯងរហូតពួកគេ បាញ់លេងមួយសន្ទុធំស្រាប់តែលឺសូជុំឆាតដាល់ម៉ោងចេញពីសាលារៀនហើយយើងលមុំឈប់លេងហើយចាំស្អែកយើងមកលេងបន្តទៀតហឹមកំពុងតែសบายផងស្រាប់តែដល់ម៉ោងទៅផ្ទះបាត់តើយើងឈប់សិនតែបើយើងទៅផ្ទះជឿតខ្លាចពុកម៉ែយើងសង្ស័យនាំឲ្យគាត់តាមដានយើងបើអញ្ចឹងយើងនឹងមិនអាចមានពេលមកលេងបន្តទៀតទេ បងចੰងតាយើងទៅផ្ទះសិនក៏បានពួកគេក៏បាននាំគ្នាដើរបណ្ដារគ្នាទៅផ្ទះហាក់បីដូចជាតើបចាញ់ពីសាលារៀនពេលនោះមិញច័ន្ទពូច្រូចក៏បានមកដល់ផ្ទះផងដែរគាត់បានរៀបចំបាយទឹកជាស្រេចរុំចាំកូនមកពីសាលារៀនកូនយើងដូចជាមិនតាន់ឃើញមកដល់ទីម៉ោង11ជាងដែរហើយគ្នាដើរមានតលឿនឯណាម៉ែវាមួយយ៉ាងក្មេងទៅដើរឃើញអីតាមផ្លូវវាចេះទៅរើសលេងហ្នឹងណា ចាំតែទៀតទៅរឿងចាំគឺចាំហើយតែកូនមកយឺតចេះតែបារម្ភនឹងណាខ្លាចកូនមានរឿងអីយើងមិនមិនឃើញម្យ៉ាងទៀតក៏គិតខ្លាចកូនគេចសាលាដែរនឹងណាដោយសារកូនយើងដូចមិនសូវយកចិត្តទុកដាក់នឹងការរៀនប្រមាណផងពូជ្រូចឃើញកូនដើរមកក៏ចង្អុលឲ្យប ን លឺសំឡេងខ្លាំងខ្លាំងណោះកូនណោះកូនយើងមកដល់ហើយតើម៉ែវា ខើញកូនមកដល់ផ្ទះអញ្ចឹងអស់បារម្ភ។មកហើយយ៉ាងណាក៏កូនមកដល់ផ្ទះទៅហើយរៀបចំបាយទឹកទៅម៉ែវា។ជម្រាបសួរម៉ែពុកកូនមកប្រិនវិញហើយ។អឺល្អហើយកូនតោះរៀបចំផ្លាស់សម្លៀកបំពាក់ចេញនិងអាញ៉ាំបាយកូនហេវដែរទី។កូនក្លៀនបាយណាស់ម៉ែបើក្លៀនតោះលឿនលឿនបន្តិចទៅម៉ែកូនដុសបាយចាំហើយ។ ថ្ងៃនេះរៀនបានអីខ្លះដែរកូនថ្ងៃនេះគ្រូបង្រៀនមេរៀនចាស់ណាស់ពុកចាំញាំបាយហើយឲ្យម៉ែសុំមើលសិភើបន្តិចមើលកត់បានអីខ្លះដែរគ្រូរំលឹកមេរៀនចាស់អត់បានមានមេរៀនកត់ទេម៉ែបាទអញ្ចឹងមិនអីទេញាំបាយទៅនឹងអានសម្រាកយកកំឡាំងក្រោយពេលបាយរួចចាំក៏សម្រាកគេងមួយស្របក់ក៏ក្រោកឡើងដែរទៅជួយម្ដាយឪពុកដាំបន្លែក្រៅផ្ទះកាពិន ចាំជីក្មេងឧស្សាហ៍ការងារណាស់ប៉ុន្តែខ្ជិលរៀននេះប្រហែលមកពីក្មេងមិនតន់យល់ពីផលប្រយោជន៍នៃការរៀនសូត្រក៏អាចថាបានកូនក្រោកឲ្យមែនទីកូនមកជួយដាំបន្លែពុកម៉ែមែនទីបាទម៉ែពុកម៉ែចង់ឲ្យកូនជួយអីតែកូនចង់ជួយដាំកូនស្បៃដែរពុកចង់ឲ្យកូនជួយបេះដង្កូវក្នុងបន្លែវិញទុកឲ្យម៉ែឯងដាំបន្លែម្នាក់ឯងបានហើយចាំពុកຈະអ្នកដាក់ជីស្រោចទិញ កូនហ៊ានចាប់ដង្កូវទេកូនដង្កូវតុចតុចមួយកូនមិនខ្លាចវាទេពុកចាំកូនជួយបែកដង្កូវក៏បានដែរពួកគេបាននាំគ្នាដាំបន្លែរហូតដល់ငုံងិនក៏នាំគ្នាទៅងូតទឹកលាងខ្លួនហើយស្រោចស្រពអាហារពេលល្ងាចក្រោយពេលអាហារពេលល្ងាចរួចពូជ្រូចក៏បានប្រាប់កូនឲ្យយកសិភៅមករៀនកូនចាំកូនយកសិភៅមករៀនមកនឹងបានមើលមេរៀនត្រៀមសម្រាប់រៀនថ្ងៃស្អែកផងបាទ កូនចាំកូនអាចយកសិភៅមកអានឲ្យម៉ែស្ដាប់ផងបានទេកូនមិនសូវចេះទេម៉ែកូនចេះតិចតិចម៉េចយ៉ាងកូនក្រែងកូនទៅរៀនរត់ថ្ងៃហ្នតាឆ្នាំមុនណាដោយកូនចេះច្រើនក្រាន់បែម៉េចបានតែឆ្នាំនេះថាមិនសូវចេះយកមកអានឲ្យពុកស្ដាប់បន្តិចទៅមើលបើកន្លែងណាមិនចេះចាំពុកប្រាំចាំបានយកសិភៅមកបើចោះបើឡើងរកកន្លែងអានមិនឃើញ ឃើញដូចនេះមិញច័ន្ទក៏សួរមិនឲ្យគុនឆាំបើកចោលបើកឡើងថ្មណាបានអានឬមួយក៏មិនចេះសោះឆាំក៏ចាប់ផ្ដើមអានវីវីរៈជនឆ្នាំអីគេវីវីរៈជនឆ្នាំហ្មងមិនដាឮសោះធ្នាក់ទី5ឲ្យអានយ៉ាងម៉េចនឹងកូនវីរៈជនឆ្នាំមិនមែនវីរជណឆ្នាំទេ ចាំក៏អានម្ដងទៀតវីរៈជនឆ្នើមតាំងពីបុរាណនកាលរហូតដល់បបបបបស្អីគេបបបកូនអានមិនដាក់ទេងប់ហើយកូនធ្នាក់ទី5ហើយអានមកអញ្ចឹងអញ្ចឹងធ្វើម៉េចឡើងធ្នាក់កើត អួយខានតាមដានតែប្រហែលខែឯសោះអានអសរលេងដាច់បាត់តហើយអនកើតទេកូនពីពេលនេះតើត្រូវខំរៀនឡើងណាពុកនឹងតាមដានកូនរាល់ថ្ងៃឲ្យទៅបានកូនសុំឈប់រៀនបានអត់ពុកកូនរៀនពិបាកជាងធ្វើការងារផ្ទះតទៅទៀតមិនបានទេកូនតើមានរឿងអីធ្វើកូនមិនចង់ទៅរៀនតើនៅសាលារៀនមានរឿងអ្វីដែរប្រាប់ម៉ែមកកូនឬក៏មានអ្នកណាគេធ្វើបាបកូនទេដឹង អតីត្មៃកូនខ្ជិលរៀនណាស់តែប่ะឲ្យកូនជួយការងារផ្ទះអ្វីក៏កូនជួយបានដែរកូនមិនខ្ជិលទេចំយៈកូនខ្ជិលអាយ៉ាមិនបានទេកូនព្រៃចោលខ្លួនហើយហ្នឹងតានេះព្រៃអីពុកកូនមិនធ្លាប់លើទេអីព្រៃមួយនេះក៏ហៅតែព្រៃខ្ជិលវាចោលខ្លួនតែមនុស្សណាដែលខ្ជិលទេព្រៃនេះកាច់សាហាវណាស់បើមិនជាចោលខ្លួនអ្នកណាហើយ អ្នកនោះនឹងលម្បាក់អស់មួយជីវិតវាធ្វើឲ្យយើងក្ររហូតគ្មានពេលសម្រាប់ទេវាធ្វើឲ្យយើងលម្បាក់ណាស់ដែលស៊ីឆ្នួលគេមិនចេះចប់ហើយពេលខ្លះគេវាយធ្វើបាបដូចនៅឋានរកអញ្ចឹងមែនហើយណាកូនព្រៃខ្ជិលនេះវាកាច់សាហាវណាស់ហើយវាតោងតែមនុស្សខ្ជិលរៀនទេឬក៏កូនមិនខ្លាចព្រៃមួយនេះទេបើកូនមិនខ្លាចទេតែបន្តិចទៀតណាវានឹងតាមលងកូនរอយប់រอថ្ងៃហើយ កូនខ្លាចណាស់អែធ្វើម៉េចទៅបងអើយវាម្លងកូនបានពេលនោះមិញច័ន្ទនឹងពូជ្រោងបានដឹងថាកូនខ្លួន្វៃត្បិតតែអាយុ10ឆ្នាំមែនប៉ុន្តែมันទាន់ចេះអីសោះហើយថែមទាំងល្ងងទៀតដូចនេះមានតែវិធីបញ្ឆោតបែបណាឲ្យកូនខំរៀនងាយទីបើកូនមិនចង់ឲ្យវាម្លងកូនមកតោងជាប់ខ្លួនកូនចាប់ពីស្អែកតទៅកូនត្រូវប្រឹងរៀនម្យ៉ាងទៀតបើរៀននៅសាលាមិនចេះ ពេលមកផ្ទះត្រូវសួរម៉ែពុកបន្ថែមទៀតបាទម៉ែកូននឹងខំប្រឹងដោយការកូននៅពីតូចតែនៅហើយយប់នេះកូនសុំគេងក្បែរបលប់បន្តិចបានអត់ចាំស្អែកសុំកូនប្រឹងរៀនបន្តទៀតយប់នេះកូនងងុយគេងហើយយប់ជ្រៅដែរហើយគេងក៏គេងសិនទៅប៉ុន្តែចាប់ពីស្អែកតើកូនមិនត្រូវងើបយឺតហើយមិនត្រូវຕົកមេរៀនចោលទេនៅសាលាក៏ប្រឹងស្ដាប់ប្រឹងមើល មកផ្ទះវិញក៏ប្រឹងបន្ថែមទៀតណាកូនបាត់ពុកកូនសុំចូលគេងមុនហើយនាយយូរុចឆាំក៏ចង់គេងលុះព្រឹកលែងក៏មកដៃដាស់ដោយសពដំក្រឡើពេលក្រៅពីគេងឆាំរៀបចំខ្លួនរួចដើរទៅសាលារៀនជាមួយឆែតដូចថ្ងៃមុនពេលទៅដល់ក្បែរសាលាយើងតែលេងកន្លែងចាស់យើងទៀតអត់គ្នាមិនហ៊ានគេចសាលាទៀតទេចុះអែងខ្លាចអីដែរ គ្នាខ្លាចព្រីខ្ជិលតោងគ្នាពុកម៉ែគ្នាថាបើវាតោងណានាហើយវានឹងធ្វើបាបអ្នកនោះគ្រប់បែបយ៉ាងវាធ្វើឲ្យយើងពិបាកវាធ្វើឲ្យយើងឈឺចាប់ហើយវាលងយើងរាល់ថ្ងៃទៀតផងល្ងងប៉ះល្ងងដូចគ្នាដល់ម្លឹងផងហើយវានៅណានាទៅយើងធ្វើអីវាបានវាมาតោងយើងពុកម៉ែគ្នាថាព្រីខ្ជិលនេះវាតោងតែតអ្នកណាខ្ជិលរៀនដូចជាយើងនេះឯង បងយើងប្រឹងប្រែងរៀនសូត្រវាមិនមកតោងយើងទេអូខ្លាចអំណាចអ្នករៀនមែនបើអញ្ចឹងយើងគេចតែមួយថ្ងៃនឹងទៀតបានហើយព្រោះថ្ងៃនេះគ្នាយកឃ្លីមកជាមួយចាំស្អែកសមយើងខំប្រឹងរៀនក៏មិនតាន់ហួសពេកដែរមែនណបើយើងគេចសាលាត្រឹមមួយថ្ងៃធ្វើម៉េចវាដឹងថាយើងខ្ជិលខ្វះអីអ្នកគេចច្រើនជាងយើងមិនតាន់មានព្រីខ្ជិលតោគេផងនិយាយរួច ពួកគេក៏គោះទៅដល់ម្លុបស្វាយធំកន្លែងចាស់លេងឃ្លីថ្ងៃមុនទៅតែលេងបានមួយសន្ទុះស្រាប់តែមានបរោះផ្លាច់មុខម្នាក់ចូលពីលើមកតូដើរសំដៅមករកពួកគេពួកគេនាំគ្នាងាកមើលដោយភិតភ័យចាំមើលនោះអ្នកណាគេដើរមករកជើងអីចាអ្នកគ្រូធ្លាប់ប្រាប់ជើងថាបើមានមនុស្សផ្លាច់មុខដើរមកក្បែរត្រូវជៀសចេញឲ្យឆ្ងាយផ្លាច់គេធ្វើបាប ការគេចាប់យកតែកូនឬយកតែធ្វើបាបផ្សេងៗក៏មានដែរតិចលោតថានឹងហើយជាព្រីខ្ជិលដោយពុកម៉ែឯងថាដູ້អីវាមរោគជាងហើយតាជាងនាំគ្នារត់ទៅពួកគេទាំងពីនេះនាំគ្នារត់ទាំងស្លន់ស្លោឲ្យមនុស្សចំណែកនោះក៏ស្រែកតាមណែឈប់សិនអូនរត់ធ្វើអីហ្នឹងពូមាននំអញាំណាស់ឆាននិងឆានរត់ផងយំផងសំដៅសាលារៀន ចូលដល់ក្នុងថ្នាក់រៀនទាំងត្រហេបត្រហោតកើតអីកូនៗទាំងពីរនេះកើតពីយុបមិញពុកម៉ែខ្ញុំឲ្យខ្ញុំអានមេរៀនពេលខ្ញុំអានមិនចេះគាត់ថាប្រយ័តប្រីខ្ជិលតោងបើប្រីខ្ជិលតោងវានឹងឡងធ្វើបាបអស់មួយជីវិតហើយប្រីខ្ជិលនោះវាសាហាវណាស់វាតោងតែអ្នកខ្ជិលរៀនទេបិញចាងពួកខ្ញុំពីរនេះ តើបតកិច្ចសាលាបាន២ថ្ងៃសោះវាក៏មករោគពួកខ្ញុំចង់តោងបាត់ទៅហើយខ្ញុំខ្លាចណាស់អ្នកគ្រូកិត្តរួចលួចញញឹមក្នុងចិត្តដោយយល់ពីបំណងពុកម៉ែឆាំចាត្រូវហើយកូនកូនចាប់ពីថ្ងៃនេះតទៅកូនកូនឈប់កិច្ចសាលាលើទីបាទខ្ញុំឈប់កិច្ចហើយអ្នកគ្រូខ្ញុំរៀងហើយអ្នកគ្រូខ្ញុំក៏ឈប់កិច្ចដែរអ្នកគ្រូ ខ្ញុំខ្លាចហើយខ្លាចព្រីខ្ជិលមកតាមលងខ្លាំងណាស់លុះដល់ម៉ោងចេញមកផ្ទះពួកគេក៏ចេញមកផ្ទះដោយសັບដងក្រាន់តែមកដល់ផ្ទះភ្លាមឆាំត្រូវហេបប្រហប់ប្រាប់ពុកម៉ែម៉ែពុកពុកថ្ងៃនេះខ្ញុំបេះនឹងព្រីខ្ជិលចាប់តวนគុំតំណគ្នារត់លឿនគុំអីព្រីខ្ជិលចាប់ធ្វើចំណីអស់ហើយព្រីខ្ជិលមកពីណាកូនហើយដេញចាប់កូនយ៉ាងម៉េច អ no no ូននាំគ្នាខ្ជិះសាលា២ថ្ងៃហើយតែលេងក្រោមដើមស្វាយធំស្រាប់តែថ្ងៃនេះមានព្រៃខ្ជិលមករត់ដេញតាមហៅកូនថាឲ្យឈប់គេនឹងឲ្យនុំកូនភ័យណាស់រត់យ៉ាងលឿនទៅរកអ្នកគ្រូសំនាងហៅកូនបើវាចាប់តន់ណាប្រហែលជាវាយកកូនទៅវេះយកកលិនបាត់ក៏មិនដឹងថ្ងៃក្រោយកំតើទៀតឲ្យសោះណាបាត់ពុកកូនរៀងចាលហើយកូនលេងដើរផ្ដេះផ្ដាស់ទៀតហើយហើយក៏មិនខ្ជិះសាលាទៀតដែរ បាកូនដឹងខ្លួនតាន់បែបនឹងគឺល្អហើយកូនបាគេចាប់កូនបាននោះវាសាហាវជាងព្រៃខ្ជិលទៀតណាកូនបាយអញ្ចឹងនោះមិនមែនព្រៃខ្ជិលទេម៉ែមិនមែនទេតែវាសាហាវជាងព្រៃខ្ជិលទៅទៀតកូនខ្លាចហើយម៉ែក្រៃពេលលួងកូនបាត់ភ័យហើយក៏នាំគ្នាហូបបាយថ្ងៃត្រង់ដល់ក្នុងអារម្មណ៍នៅភិតភ័យដល់ពេលយប់ឡើង ស្រាប់តែចាំយល់សបថាដើប្រើីឃើញព្រីធំខ្ពស់ជើងជាព្រីខ្ជិលជើងនឹងចាប់មនុស្សណាដែលខ្ជិលរៀន mau ធ្វើជីបរិវារយើង ខ uh -huh. mm -hmm. <laughs> ្ញុំមិនខ្ជិលទេក៏បិចាប់ខ្ញុំពុកម៉ែជួយកូនផងព្រីកខ្ជិលមិនចាប់កូនហើយកាត់ไอ้កូនភ្នាក់ឡើងមិនមានព្រីកខ្ជិលមិនចាប់កូនទេណាម៉ែនៅជាមួយកូនហើយពលឹងប្រលាស់មកដល់សពគ្រប់មកផ្ទះមកសំបាននៅជាមួយម៉ែជាមួយពុកវិញកូនខ្ញុំយឺតសាប់ទេម៉ែ ហឹមកូនយល់សាប់ទេកូនព្រៃខ្ជិលវាមិនហ៊ានមកបាយកូនទេកូនកុំខ្លាចអីទីណាមានពុកម៉ែគឺមិនមានព្រៃខ្ជិលទៀតទេហើយកូនក៏កុំខ្លាចវាទៀតអីទោះជាវាកាចប៉ុណ្ណាវាកងតែខ្លាចកូនទេឲ្យតែកូនខំរៀននោះយប់នេះពុកនៅការពារកូនចាប់ពីស្អែកនេះតើកូននឹងខ្លាំងខ្លួនឯងហើយព្រៃវានឹងខ្លាចអំណាចកូនហើយបានលើកដូចនេះ ចាំងើបទៅយកសិភៅមកអានពីបិដងឲ្យងងុយគេងរួចចូលគេងវិញបន្តទៀតដោយភាពរងមមក្នុងចិត្តចាំលែងតក់ស្លុតទៀតហើយពេលនេះចាំគិតថាការរៀនគឺជាអំណាចអាចបង្រ្កាបព្រីខ្ជិលបានក៏គេងលំលក់បន្តទៀតក្នុងយោសាប់លើកនេះចាំអង្គុយក្នុងថ្នាក់រៀនស្រាប់តែឃើញព្រីខ្ជិលដើរមកមុខថ្នាក់ណែព្រីខ្ជិលឯងទៅណាយើងជីព្រីខ្ជិល អាយមិនខ្លាចទេឯងមិនខ្លាចទេព្រោះយើងនៅតែក្នុងថ្នាក់រៀនតើនិយាយរួចខ្ញុំក៏ចង្អុលមុខព្រីខ្ជិលស្រាប់តែព្រីខ្ជិលស្រែកអូយខ្ញុំខ្លាចហើយខ្ញុំលែងហ៊ានមកក្បែរសាលារៀនទៀតហើយអូយហឺលុះប្រឹកឡើង ខ្ញុំបាននិយាយរឿងរ៉ាវទាំងនោះប្រាប់ម្ដាយឪពុកហើយនឹងប្រាប់មិត្តភ័ក្តិនៅពេលទៅសាលារៀនចាប់ពីពេលនោះមកខ្ញុំបានខំប្រឹងរៀនសូត្រឲ្យខ្លាំងពូកាយពុកម្ដាយលោកគ្រូអ្នកគ្រូពិតជាសប្បាយចិត្តខ្លាំងណាស់